កម្លាំងប៉ូលិសนครបារដ្ឋបាលអូឡ림픽ខត់ខ្លួនជន់សងសាយករណីឆក់ទូរសាពដៃនៅថ្ងៃទី23ខែមីនាឆ្នាំ2022វេលាម៉ោង19:45នាទីកម្លាំងជំនាញนครបាប្រ მო ទ័នសហការជាមួយកម្លាំងប៉ូលិសนครបារដ្ឋបាលអូឡ림픽បានខត់ខ្លួនជន់សងសាយម្នាក់ករណីឆក់ទូរសាពដៃខណៈដែលកម្លាំងចេញល្បាតក្នុងមូលដ្ឋាន នៅចំណុចមុខផ្ទះលេខ41ផ្លូវ163ភូមិ3សង្កាត់អូឡ림픽ខណ្ឌបឹងកេងកងរាជធានីភ្នំពេញចំណែកជនរងគ្រោះមានឈ្មោះវុនឋានីភេទប្រុសអាយុ32ឆ្នាំជនជាតិខ្មែរស្នាក់នៅផ្ទះលេខ3ផ្លូវលេខ169ភូមិ3សង្កាត់វាវងខណ្ឌ7មករារាជធានីភ្នំពេញមុខរបរជាងម៉ូតូជនសង្ស័យឈ្មោះរៀបសៃហាភេទប្រុសអាយុ19ឆ្នាំជនជាតិខ្មែរស្នាក់នៅផ្ទះជួរគ្មានលេខផ្លូវបេតុង សង្កាត់ឫស្សីកែវខណ្ឌឫស្សីកែវរាជធានីភ្នំពេញមករបងបានប្រកាសមានសារធាតុញៀនវត្តថោតាំងចាប់យកម៉ូតូម៉ាក Honda C125 ស៊េរីឆ្នាំ2022ព ò ខ្មៅពាក់ស្លាកលេខកំពង់ធំ1អ3185ជារបស់ជនសង្ស័យទូរសាពដៃម៉ាក iPhone 12 Pro Max ព ò ទឹកមាសជារបស់ជនរងគ្រោះក្រាយកាតហេតុសមាទិកបានប្រគល់ទូរសាពឲ្យជនរងគ្រោះវិញតាមការស្នើសុំ បច្ចុប្បន្នជនសង្ស័យរួមនឹងវត្ថុតាងកំពុងខ ੜ ទួនបណ្ដោះអាសន្ននៅអធិការដ្ឋាននគរបាលខណ្ឌបឹងកេងកងដើម្បីកសាងសំណុំរឿងបញ្ជូនទៅសាលាដំបូងរាជធានីភ្នំពេញចាត់ការបន្តតាមនីតិវិធីច្បាប់